សួស្តីបងប្អូនអ្នកគ្នានេះប្រភេទឆ្នាំងបាយសម្ពាធមុតថ្មីបងប្អូនចាចំណុច6នេះប្រភេទឆ្នាំងបាយសម្ពាធអានេះប្រភេទឆ្នាំងបាយមួយទឹកមួយសុបអីនោះគឺធ្វើលឿនណាំបាយឆ្ងាញ់ពីក្នុងនេះបងប្អូនចាតោះឥឡូវខ្ញុំមកខ្ញុំអត់ខ្ញុំសិនឆ្នាំយើងនេះបញ្ចូលសុកឲ្យថ្មីនេះម៉ូតពណ៌ក្រហមម៉ូតនេះស្អាតមែនតើមិនពណ៌ក្រហមឃើញទេនេះសម្រាប់បងប្អូនដែលធ្វើរកស្ដាយពណ៌ក្រហមណាស្ដាយគឺម៉ូតនេះគឺពេញសិតទៅតែម្ដងអាម៉ូតនេះហ្នឹងឆារបស់យើងអានេះមាន1 2 3 4 5 6 7 8 មាន8មុខងារចានេះមាន8មុខងារបងប្អូនមានមុខងារធ្វើស៊ុបចំអិនសាច់មាន់ចំអិនសណ្ដែកចំអិនត្រីមុខងារដាំបាយមុខងារដាំអង្វរមុខងារចំហុយហើយនិងមុខងារដុតនំចាមាន2 4 6 8មាន8មុខងារបងប្អូនអានេះមុខងារផ្សេងទៀតដែរបងប្អូនអ្នកគ្នាចាខ្ញុំបង្ហាញនៅវីដេអូបន្តបងប្អូនចានេះពណ៌ក្រហមពូស្អាតមែនតើមកពណ៌ក្រហមនេះបងប្អូននេះគ្រូឆ្នាំបាក់កែបងប្អូនអ្នកគ្នាគ្រូឆ្នាំនេះកន្លែងសម្ពាធបាក់កែបងប្អូននេះកន្លែងសម្ពាធនេះហ่าបងប្អូនអ្នកគ្នាយើងដាក់វាត្រូវបងប្អូនចានេះវាមានកន្លែងនេះដាក់ត្រូវមកនេះចាដាក់ត្រូវមកនេះកន្លែងគេនេះកន្លែងគេកន្លែងនេះចានេះកន្លែងគេពេលយើងចង់បាត់ខ្យល់យើងបធូរមកនេះវាឡើងលើមកវាបធូរហើយនេះកន្លែងគេបងប្អូននេះមើលកន្លែងកន្លែងនេះកន្លែងនេះខ្ពស់កន្លែងនេះខ្ពស់កន្លែងនេះទាបអត់តែនេះសិននេះខ្ញុំបាយគេចំនួន6នេះបងប្អូនពេលតែក្រាស់តែល្អទៅខាងក្នុងប្រភេទបាតពណ៌ខ្មៅបងប្អូនគ្នាចាប្រភេទបាតពណ៌ខ្មៅនេះគឺយើងជាត្រីណាំបាតច្បាស់ឆ្ងាញ់ទេបងប្អូនគ្នាចាបាតពណ៌ខ្មៅហើយមួយចិត្តហ្នឹងគឺមានវេបាយមួយកំពុងវងកមួយនេះអានេះខ្សែគ្រឿងគេចានេះដាក់ណែនាំនេះខ្ញុំឆ្លាប់មកគេបងប្អូនឆ្នេះគឺសាច់ធ្ងន់បងប្អូនគ្នាចាសាច់វាធ្ងន់ចឹងប្រើបានយូរឆ្នាំបងប្អូនគ្នាអានេះខាងក្រោយគេចាក់បន្ថែមបងប្អូនគ្នាចាពេលឆ្នាំនៅបាយសម្ពាធចំណុច6លីត្រលើ1000បាតបងប្អូនស៊ីភ្លើងតិចបងប្អូនគ្នាបើយើងដាំបាយមកសុបអីវិញណាបងប្អូនតែ15នាទីមកសុប15នាទីគឺផុយហើយដាំបាយ15នាទីហ្នឹងគឺបាយឆ្អិនលឿនល្អមែនទែនបាយរបស់យើងគឺល្មុតឆ្ងាញ់បងប្អូនគ្នាចានេះខ្ញុំឆាប់មកគេចាលក្ខណៈមាត់បែបហ្នឹងបងប្អូនគ្នាគឺខាងក្នុងមកគេគឺក្រាស់អញ្ចឹងយើងដាំបាយមិនថាដាំបាយឬមកសុបទេគឺវាក្តៅក្នុងហ្នឹងគឺបានល្អមែនទែនហ្មងចាតែខាងក្នុងចឹងក្រាស់មុំអមទៅបងប្អូនក្រាស់មុំណាបើក្រាស់មុំហ្នឹងគឺយើងប្រាប់បានយូរបងប្អូនអ្នកគ្នានេះគឺឆាប់មកគេបងប្អូនហើយចំពោះការដាក់កម្រោកបងប្អូនយើងដាក់ប្រឆិតណាបងប្អូនអ្នកគ្នានេះដាក់ប្រឆិតបែបហ្នឹងឃើញទេចាដាក់ឲ្យវាចំមកកន្លែងប្រហុតទឹកនេះដាក់វាចំប្រហុតទឹកនេះចាដាក់ឲ្យយើងទាញមកវាជាប់ឲ្យបងប្អូនអ្នកគ្នាឃើញទេវាជាប់ហើយចាហ្នឹងដូចកម្រោកយើងដាក់វាមកនេះឲ្យវាត្រូវកន្លែងវាមកដាក់កន្លែងប្រហុតទឹកហ្នឹងមកនេះឃើញទេដល់យើងទាញវាកាច់វាមកជាប់ហើយឃើញទេចាតែបិទកម្រោកតើឥឡូវខ្ញុំទៅងាកឆ្ងាយមើលចំពោះកន្លែងសម្ពាធនេះបងប្អូនសម្ពាធនេះយើងដាក់ពេលយើងដាំដាក់វាត្រូវបងប្អូនអ្នកគ្នាចានេះមានឃើញកន្លែងកន្លែងខ្ពស់នឹងទៀតនេះអត់ចានេះកន្លែងនេះទាបចុះបងប្អូនគ្នាពេលដាំនេះពេលដាំយើងដាក់វាបែបនេះមកវាជិតខ្ជិលណាបងប្អូនដាក់អញ្ចឹងមកពេលយើងចង់បធូរលក់វាចេះមកគឺវាធូរខ្ជិលមកហើយចាមើលសាក់ទឹកមើល
នេះស្អាតមែនទែនពណ៌ក្រហមស្អាតហ្មងនេះសម្រាប់បងប្អូនអ្នកដែលគាត់ស្រឡាញ់ពណ៌ក្រហមណាឃើញឆ្នាំពណ៌ក្រហមចិត្តស្ដោហ្មងនេះនេះមុខងារឆ្នាំរបស់យើងវាពេកធំតិចស្រួលមើលអូខេចានេះអានេះមុខងារធ្វើស្តុបពេល25អានេះយើងចុចមួយទុកមកស្ទុះគឺវាដើរអូតូហ្មងចាខ្ញុំចង់ឆេមុខងារវិញអានេះគឺកន្លែងយើងបិទមុខងារកុំឲ្យវាដើរចាឬក៏កន្លែងកម្ដៅបាយកម្ដៅម្ហូបឲ្យវាក្ដៅងុំក្នុងនោះហ្មងហើយនេះវិញគឺកន្លែងដុតមាន់កន្លែងចំអិនមាន់ពេល15ហើយអានេះវិញគឺកន្លែងចំអិនសណ្ដែកពេល40អានេះវិញគឺកន្លែងចំអិនត្រីពេល8នេះគឺកន្លែងដាំបាយពេល12នាទីអញ្ចឹងបងប្អូនអ្នកចង់ដាំបាយចុចកន្លែងមុខងារដាំបាយហ្នឹងមកស្ទុះក៏វាដាក់អូតូហ្មងអញ្ចឹងចាំរយៈពេល12នាទីគឺវាចំអិនយើងហើយនេះវិញគឺមុខងារដាំបបរចាភ្លើងវាឃើញភ្លើងវារឹកឡើងហ្នឹងហើយបងប្អូនអ្នកគ្នាហ្នឹងលើមុខងារហ្នឹងហើយបងប្អូនពេល25នេះមុខងារចំហុយពេល10នាទីមុខងារដុតនំពេល18អញ្ចឹងបងប្អូនអ្នកគ្នាចុចលើប៊ូតុងហ្នឹងមួយមកគឺភ្លើងវាចេញមកហើយឃើញទេចាឃើញអត់ភ្លើងចេញមកបងប្អូននិយាយទៅគឺស្រួលប្រើមែនទែនហ្មងហើយចំពោះកន្លែងនេះវិញខាងក្នុងនេះបងប្អូនគឺកន្លែងប្រូនាទីចាប្រូនាទីមាន10នាទីមាន20នាទី25 30 35នាទីអញ្ចឹងបើសិនជាបងប្អូនគ្នាចង់ចំអិនអីមួយអញ្ចឹងបងប្អូនគ្នាអត់ចង់រើសមុខងារបងប្អូនអញ្ចឹងបងប្អូនគ្នាអាចរើសនាទីនេះចំអិនបានបងប្អូនចារើសនាទីចំអិនបានឃើញទេមិនស្ទុះក៏ដាក់អូតូហ្មងចាឬក៏នេះបងប្អូនចង់ដូរនាទីក៏បានដែរបងប្អូនចាឃើញទេចានេះសម្រាប់បងប្អូនគ្នាចង់បដូរនាទីអត់ចង់ជីកសញ្ញាបោកចង់បងប្អូនគ្នាបដូរកន្លែងនេះបានណាបងប្អូនចារើសមុខងារបដូរមកបងប្អូននិយាយទៅគឺស្រួលមែនតើ